ជាការប៉ិនណាស់ថ្មីនេះតារាសម្ដែងស្រីដ៏ល្បីឈ្មោះបោះសំឡេងសម្រាប់ឆាតឆាយកញ្ញាម៉ៃដាវីកាបានទទួលសញ្ញាបត្រថ្នាក់បរិញ្ញាបត្រផ្នែកទំនាក់ទំនងសិល្បៈពីសាកលវិទ្យាល័យរ៉េងស៊ីតខណៈដែលការជោគជ័យមួយនេះបានធ្វើឲ្យទស្សនិកជនជាច្រើនក៏សរសើរចំពោះរូបនាងអ្វីដែលពិសេសនៅក្នុងថ្ងៃទទួលសញ្ញាបត្រកញ្ញាម៉ៃដាវីកាមិនត្រឹមតែមានការចូលរួមអបអរសាទរពីសំណាក់អ្នកគាំទ្រនិងក្រុមគ្រួសាររបស់នាងប៉ុណ្ណោះទេថែមទាំងមានវត្តមានគូស្នេហ៍របស់នាងគឺលោកថចន្ទវិទ្យាផងជាការកសម្កោម៉ៃដាវីកាទទួលបានភាពកក់ក្ដៅជាខ្លាំងនៅក្នុងថ្ងៃទទួលសញ្ញាបត្រព្រោះពួកគេឃើញមានតារាស្រីរូបនេះថតរូបជាមួយអ្នកមានគុណគឺម្ដាយព្រមទាំងក្រុមគ្រួសាររបស់នាងយ៉ាងកក់ក្ដៅជាមួយនឹងឯកសណ្ឋានទទួលសញ្ញាបត្រលើពីនេះគឺថតរូបយ៉ាងផ្អែមល្ហែមជាមួយមនុស្សជាទីស្រឡាញ់របស់នាងគឺលោកថចន្ទវិទ្យាផងដែរក្រោយពេលដែលឃើញបែបនេះធ្វើឲ្យអ្នកគាំទ្រគ្រប់គ្នាសរសើរដល់គូស្នេហ៍កញ្ញាដាវីកាយ៉ាងខ្លាំងព្រោះថាទោះបីជាលោករបលខ្លាំងយ៉ាងណាក៏ដោយក៏លោកមិនភ្លេចទៅអបអរសាទរគូស្នេហ៍របស់ខ្លួនដែរជាមួយគ្នានេះក្រុមអ្នកគាំទ្របាននាំគ្នាជូនពរឲ្យតារាប្រុសស្រីមួយគូនេះមានសុភមង្គលជាមួយគ្នានិងស្រឡាញ់គ្នារហូតផងដែរបាទជំរាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អាននៅពេលនេះខ្ញុំបានគ្រឿងសូមណែនាំបងប្អូនស្គាល់នៅក្នុងក្រុមដីឡូម៉ាកាឡែនគម្រោងដីឡូម៉ាកាឡែនរបស់យើងខ្ញុំបើសិនជាបងប្អូនទស្សនិកជនបានទៅមើលដល់ទីតាំងផ្ទាល់ជឿជាក់ថាបងប្អូននឹងពេញចិត្តស្ដុកតែម្ដងព្រោះគម្រោងដីឡូថាល្អបំផុតនៅចំកណ្ដាលទីមខិតបងខ្មុំជាប់នឹងផ្លូវភ្លោះនិងអាគីប៉ាហើយខាងកើតជាប់នឹងទន្លេសុបនិមិត្តសម្បូរទៅដោយផ្សារសាលារៀនមន្ទីរពេទ្យកំពុងតែអភិវឌ្ឍខ្លាំងមែនទែនម៉ាកាឡែនគម្រោងដីឡូនៅចំកណ្ដាលទីមខិតបងខ្មុំតម្លៃសមរម្យហើយបងប្អូនអាចបង់រំលោះដោយគ្មានការប្រាក់ 0% តម្លៃចាប់ពី $3,900 ឡើងទៅព្រមទាំងថែមជូននឹងការបញ្ចុះតម្លៃ 10% ថែមទៀតផង